នៅក្នុងច្បាប់នេះត្រូវមានគន្លឹះ2ដែលសំខាន់គន្លឹះទី1គឺអ្នកអនុវត្តច្បាប់គន្លឹះទី2អ្នកទទួលផលអំពីច្បាប់បាត់2ហ្នឹងបាត់មួយអត់បានទេបើមានតែអ្នកអនុវត្តច្បាប់ហើយអត់មានអ្នកចាំទទួលផលផងច្បាប់ហ្នឹងអីស្បអីអនុវត្តហើយអត់មានអ្នកទទួលផលផងបើមានអ្នកចាំតែទទួលតែអត់ឃើញអ្នកអនុវត្តទេតើច្បាប់អនុវត្តអីចឹងដូច្នេះស្ដាប់ឡើងវិញកិច្ចព្រមព្រៀងនេះអនុវត្តក្នុងករណីតែមួយគត់គឺយើងជាពលរដ្ឋដែលជាម្ចាស់នៃផលចូលរួមរុញឲ្យច្បាប់អនុវត្តក្នុងប្រទេសមួយបើយើងចាំមេដឹកនាំអនុវត្តចាំបើអនុវត្តទៅប៉ះពាល់ប្រយោជន៍គេអនុវត្តអត់បើអនុវត្តទៅប៉ះពាល់អ្វីដែលគេកំពុងធ្វើស៊ីបានហ្នឹងតើគេអនុវត្តអីទៅទេដូច្នេះត្រូវមានពីរគឺមានទី1ភាគីកតាបកិច្ចហើយភាគីទី2គឺជាភាគីអ្នកទទួលផលប្រសិនបើទាំងពីរនេះមួយអ្នកអនុវត្តតែអ្នកទទួលផលអត់ដឹងថាគេអនុវត្តអីផងហ្នឹងព្រោះដងយើងនិយាយច្បាប់នៅស្រុកខ្មែរអនុវត្តតាមមាត់អ្នកដែលនិយាយអ្នកទទួលផលហ្នឹងតើតើគេអនុវត្តតាមមាត់នៅច្បាប់អីខ្លះជាទូទៅពេលដែលគាត់ធ្វើបាតកម្មទៅឈោមុខផ្ទះនាយរដ្ឋមន្ត្រីពេលដែលគាត់ចង់ទាមទារយុត្តិធម៌គាត់ត្រូវរោទះអង្គការឬក៏អ្នកដែលមានប្រជាប្រិយភាពក្នុង Facebook ឲ្យជួយរោយុត្តិធម៌ឲ្យគាត់ផងតុលាការនៅណាមិនក៏មិនទៅរោលក្ខកណាដែលពលរដ្ឋខ្លាចតុលាការប្រទេសនោះអត់មាននីតិរដ្ឋទេនីតិបកមកថាច្បាប់រដ្ឋបានន័យថាប្រទេសនីតិរដ្ឋគឺប្រទេសដែលយកច្បាប់ជាធំចាស់បើយើងខ្លាចតុលាការទៅហើយបើពលរដ្ឋចង់រកយុត្តិធម៌អត់ទៅតុលាការទេទៅរកបកគលអូនេះបកគលនេះមើលទៅស្រស់ស្អាតចេញ Facebook ដឹងតែមានគេមើលច្រើនហើយយើងទៅរកគាត់ឲ្យជួយអីគេបងសានវុនធឿនឲ្យជួយទៅរកអីគេបងមួយទៀតបាទហើយបងផៃវណ្ណៈឲ្យជួយមិនគេអញ្ចឹងប្រទេសមួយនៅពេលដែលពលរដ្ឋខ្លាចតុលាការប្រទេសនោះគឺអស់មានសន្តិភាពហើយអរគុណណាស់